ជាបាទសូមអនុញ្ញាតលំអរកាយគោរពជំរាបសួរលោកលោកស្រីអ្នកអ្នកកញ្ញាប្រិយមិត្តក៏ដូចជាពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អាន បាទនៅពេលនេះខ្ញុំបាទសូមនាំរំ prim ិតមកតាមដានស្ដាប់ព័ត៌មានថ្មីមួយដែលពាក់ព័ន្ធទៅនឹងតារាជើងចាស់របស់យើងមើលរូបគឺលោកខេងប៊ុនលៀបបាទគាត់ថារូបលោកបានបាត់បាត់មុខអរយៈពេលយូរឆ្នាំហើយដែរប្រិមិតនៅពេលនេះលោកបានបង្ហាញវត្តមានថ្មីក៏ប៉ុន្តែមិនមែននៅក្នុងពិភពសិល្បៈឡើយបាទអញ្ចឹងដើម្បីជ្រាបព័ត៌មាននេះកាន់តែច្បាស់ក៏សូមប្រិមិតទាំងអស់តាមដានស្ដាប់នៅក្នុងផ្សាររួមថាតើលោកខេងប៊ុនលៀបបាទ មានជីវភាពយ៉ាងណានឹងនោះនៅឯណានឹងមានសក្តីសុខយ៉ាងណានោះបាទសូមគ្រប់ជិញតាមតាមចិត្តពួកអ្នកគ្នាដូចប៉តើព្រៃមិត្តទីមិត្តត្រីបាទកាលពីបាទជាង10ឆ្នាំមុននៅនោះព្រៃមិត្តគឺថាអ្នកណាក៏បានស្គាល់ច្បាស់ដែរពីតារាដល់ល្បីឈ្មោះរបស់យើងមករូបពីនោះហិមិនលៀបបាទដែលមានទាំងសមត្ថភាពជិះនិងសម្ដែងរួមគ្នាតែម្ដងបាទ ជ <smgli, yapa hermano> ាពិសេសគឺរូបโลกមានមុខមាត់បាទរូបរាងសង្ហាដែលធ្វើឲ្យតាក់ទាញដល់បាទនារីនារីច្រើនអ្នកណាដែលលួចឆ្លាញ់លោកគឺថាធ្លាក់ក្នុងអំណប់ស្នេហ៍មិនតិចអ្នកទីប្រិមត្តបាទប្រិមត្តទីរອບអានបាទប្រហែលឆ្នាំចុងក្រោយនេះគឺស្រាប់តែបាទមុខโลกបាទពីពិភពសរពៈបាទយ៉ាងយូរផងដែរបាទគឺថារូបโลกមានជីវភាពរស់នៅបាទតាមបែបជីវិតឯកជនទៅវិញគឺថាបានទរស់នៅបាទ យ៉ាងសម្ញសម្បុរជាមួយនឹងក្រុមគ្រួសាររបស់លោកហើយមានសក្តិដ៏សុខនិងសុភមង្គលក្រៃលែងបាទជាពិសេសបាទគឺលោកមានមុខងារគឺជាមន្ត្រីរាជការគ្រប់ផងដែរនៅពេលបច្ចុប្បន្ននេះប្រិមត្តបាទប្រិមត្តជាទិរรอบអានបាទទោះបីជាយ៉ាងណាក៏ដោយក៏លោកហេងបុណលៀបបានគ្រៀបឆ្ងាយបាទពីប្រិមត្តអរិយាពេលបាទយូរឆ្នាំហើយដែរនៅក្នុងពិភពសិល្បៈបាទ ក៏ប៉ុន្តែអ្នកគមត្រភិជាច្រើនក៏នៅទឹកចង់ស្ដាប់ចង់ឃើញចង់លឺបាទពីការសម្ដែងតែជីវងរបស់លោកហេងមុនលៀបបាទគឺថាมันមានចិត្តបាត់ងាររីទេនៅហូតដល់បច្ចុប្បន្ននេះប្រិមឹកបាទ បាទបើយើងត្រលែកមើលពីរូបសម្បត្តិរបស់នុខេមុនលៀបនៅពេលបច្ចុប្បន្នគឺហាក់ដូចជាមានភាពខុសគ្នាឆ្ងាយណាស់បើប្រៀបធៀបពីពេលមុនមុនមកនោះគឺថាបច្ចុប្បន្នគឺរូបโลกបានប្រើជីវិតបាត់តាមបែបសម័យបំផត់ហើយជាពិសេសគឺโลกតែងតែបង្ហាញវัฒនមានអំពីសកម្មភាពរបស់នៅតាមបែបកាតុជនបទ អររបៀបរោនៅស្រ័យចំការនឹងការធ្វើការឧបក្រមកំដៅថ្ងៃដោយមិនបានខ្វាយខ្វល់អំពីការខូចស្បែកឬក៏បាត់បង់សម្រាប់នោះឡើយប្រិមត្តបាទ ប <OR> mm. so like, ាទនេះគឺជាព័ត៌មានមួយដែលជម្រាបជូនដល់ប្រិមិត្តបានជ្រាបអំពីបាទអឺវត្ថុមានថ្មីរបស់តារាសិល្បៈជើងចាស់របស់យើងដែលបង្ហាញវត្ថុមានក៏ប៉ុន្តែមិនមែននៅក្នុងពិភពសិល្បៈទេបាទគឺថាលោកលេយចាក់ពិភពសិល្បៈនឹងយូរឆ្នាំណាស់នៅពេលនេះលោកបានបង្ហាញវត្ថុមានសាស្ត្រថ្មីក៏ប៉ុន្តែនៅក្នុងពិភពមួយគឺលក្ខណៈតាមបែបហៅថាកសកម្មទៅវិញបាទ អញ្ចឹងនេះគឺជាការប្រាស្រ័យជីវិតតាមបែបរបស់គ្នាបើបើយើងព្រាបធិបទៅគេថាលោកដក cle ពីពិភពសិល្បៈមូរិយាឲ្យមិនដឹងថាថ្ងៃណាលោកចូលប្រលោកដើម្បីបំរើប្រជាជនរបស់យើងបន្តទៀតទេព្រៃមិត្តបាទអញ្ចឹងគ្រាន់តែជំរាបនៅព័ត៌មាននេះឲ្យព្រៃមិត្តបានជ្រាប បាទគេថាលោកហេងមលៀបមានសុខទុក្ខធម្មតាទេបាទអញ្ចឹងព្រៃមិត្តបានជៀបហើយខ្ញុំបាទសូមអរគុណដល់ព្រៃមិត្តទាំងអស់ដែលខំតាមដានស្ដាប់នៅព័ត៌មានតាំងពីដើមរហូតដល់ចប់បាទសង្ឃឹមថាព្រៃមិត្តនឹងបានយល់ច្រៀបហើយខ្ញុំបាទសូមគ្រប់ជូនពរឲ្យព្រៃមិត្តបានជួបផ្ទះតើសក្តីសុខសក្តីចម្រើនក្នុងគ្រប់ក្រុមគ្រួសារបាទនឹងមានសុខសុខភាពនៅក្នុងការធ្វើដំណើរទីចិត្តឆ្ងាយកុំភ្លេចបាទចូលរួមគ្រប់ច្បាប់ចរាចរណ៍ទៅទាំងអស់គ្នាបាទនៅពេលនេះបាទចាប់តាំងពីថ្ងៃទី1ខែឧសភាតទៅ កំពុងសមត្ថកិច្ចនឹងដាក់ពង្រាយតាមផ្លូវដើម្បីពង្រឹងបាទច្បាប់ចរាចរណ៍ឲ្យបានតឹងរឹងជាងមុនហើយប្រិមត្តអញ្ចឹងសូមប្រិមត្តទាំងអស់បាទកុំភ្លេចចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទដើម្បីបញ្ជ ih នៅគ្រោះថ្នាក់ដោយយថាហេតុបាទនៅពេលណាមួយនោះបាទគឺអញ្ចឹងសូមសង្ឃឹមថាប្រិមត្តនឹងចូលរួមគ្រប់ទាំងអស់គ្នាបាទហើយក៏សូមបាទឆ្លើយថាទេចំពោះគ្រងញៀនផងដែរបាទគ្រងញៀនបំផ្លាញជីវិតលោកអ្នកបំផ្លាញសង្គមជាតិបាទ រាល់កំហុសតិចតួចរបស់ខ្ញុំបាទដែលកើតមានដោយចេតនាកលែងណាមួយក៏សូមប្រ imente មេត្តាករុណាពីទស្សនិកជននឹងចូលរួមជាមតិយោបល់របស់ខ្ញុំបាទនឹងទទួលយកដោយក្តីរីករាយបាទ completes ចូលចិត្ត subscribe និងសញ្ញារូបបង្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីពីខ្ញុំបាទជារៀងរាល់ថ្ងៃបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណសូមគោរពលា